ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 0688 123 016 865 101ទូរទស្សន៍ Digital ឥតខ្សែសេវាឈានមុខគេនៅកម្ពុជាតែចុះបាទបាទបាទកូនប្រុសកូនប្រុសកូនប្រុសលោកពុកលោកពុកនេះកូនប្រុសលោកពុកអាចដោះចេញបានទីខ្ញុំមើលគេថាមកផ្លែទីខ្ញុំមើលកូនប្រុសខ្ញុំថាមកផ្លែទីបាទទេអឺនេះលោកអពុកឯងរងទុកលំបាកហើយពុកអត់បានការជួយឯងមិនបានឯងទៅលึกនេះគឺអាចរងទុកច្រើនយ៉ាងនេះទៀតត្រូវតែការពារខ្លួនឯងឲ្យបានល្អផងព្រះអង្គមិនអាចលึกលែងឲ្យឯងទីបើគេដឹងថាឯងនៅរស់និងយកជីវិតរបស់គ្រួសារយើងហើយកូនប្រុសឯងត្រូវតែរស់ចាំទុកណាកុំត្រឡប់មកវិញឲ្យសោះនិយាយចាំហើយនៅអឺបាទបាទចាំទុកណាកុំត្រឡប់មកវិញឲ្យសោះចេញចេញអ្នកទាំងអស់គ្នាចេញដំណើរទៅឆាប់ដាស់ទៅឲ្យឆាប់ឡើងព្រះនាងស្ដាប់ទូលបង្គំសិនទីនេះគឺជាគុកធំមិនអាចចូលបានទេព្រះនាងព្រះនាងព្រះនាងអាណាជាយាណែកុំចូលកុំចូលព្រះនាងព្រះនាងជាយាត្រូវគេនាំទៅហើយក្រាបទូលព្រះជាមុតព្រះនាងយើងមកវិញហើយThank you.
មិនបានជានាងយំមិននាងទេណាទេខ្ញុំពិតជាបារម្ភពីនាងខ្លាំងណាស់ជីជាបាត់ខ្លួនហើយខ្ញុំរកគេមិនឃើញទេព្រះអង្គនឹងអ្នកមានសត្វតកហៈពួកយើងគឺខ្ញុំមិនល្អខ្ញុំគឺភ្លេចប្រាប់នាងថ្ងៃនេះខ្ញុំបានជួបនៅឪពុករបស់ជីយ៉ានៅខាងក្រៅដំណាក់គេប្រាប់ថាជីយ៉ានឹងរសាសិទ្ធកងតបបានប៉ុន្តែគេត្រូវយាមនៅជីដែនមួយរយៈលោកមិនកុហកខ្ញុំទេខ្ញុំធ្លាប់កុហកនាងតាំងពីពេលណាទេហេតុអីក៏ដល់មិនឆាប់ប្រាប់ខ្ញុំអញ្ចឹងធ្វើឲ្យខ្ញុំបារម្ភអស់កន្លះថ្ងៃຕົកថាអាចការពារជីវិតគេបានហើយចាំមួយរយៈទៀតទៅអង្វរកព្រះអង្គគិតថាអជាយាគេគួរតែឆាប់ត្រឡប់មកវិញកងទ័ពដែលធ្លាប់ចេញច្បាំងនៅជ័យដែនត្រឡប់មកវិញគួរតែអាចឡើងឋានៈបន្តិចហើយមែនទេអេអញ្ចឹងអាសូឡាដាស់ពេលនោះលោកកំណត់ខ្ញុំតែមិនជាយាល្អទេឡោប្រកាសជាឡោពេលនេះលោកមានអារម្មណ៍យ៉ាងម៉េចដែរគឺពេលដែលនៅតូចនោះព្រះបិតាតែងតែនាំខ្ញុំទៅជួបនឹងមនុស្សស្រីសួរខ្ញុំថាស្រឡាញ់នារីម្នាក់ហើយនិយាយថាស្រឡាញ់គឺចិត្តទុកថាមនុស្សដែលកក់ក្ដៅបំផុតនៅពេលនោះខ្ញុំទើបតែ 4-5 ឆ្នាំប៉ុណ្ណោះទេខ្ញុំមិនទាន់ចេះគិតចេះតែនិយាយលេងខ្ញុំថាម្នាក់ក៏មិនយល់ចុងក្រោយខ្ញុំនិយាយថាខ្ញុំយល់ទាំងអស់ហ្នឹងតែដល់ថ្ងៃខ្ញុំរៀបការហើយនោះព្រះបិតាបែរជាមិនឃើញទៅវិញអញ្ចឹងកូនកំមដែលលោកចង់ឲ្យបិតាបានឃើញនោះជាអ្នកណាទេសុម៉ាប្រហែលជាមានតែសុម៉ាទីដែលព្រមរៀបការជាមួយខ្ញុំនោះលោកនិយាយស្អីហ្នឹងលោកគឺព្រះរាជបុត្រឈិនយ៉ាងព្រះរាជបុត្រឈិនយ៉ាងគ្រាន់តែឈ្មោះមួយតែប៉ុណ្ណោះដើមឡើយខ្ញុំស្មានថាខ្ញុំអាចរស់នៅជាមួយនឹងសុម៉ារហូនគឺដូចជាពេទ្យពុជាងនៅតូចប៉ុន្តែក្រោយមកខ្ញុំយល់ហើយខ្ញុំនៅជាមួយគេគ្រាន់តែជាទម្លាប់ការពឹងផ្អែកគ្នាទៅវិញទៅមកមិនដូចជាមានអារម្មណ៍ជាមួយនាងនោះទេចាំឃ្លានហើយហើយលោកឃ្លានដែរទេក្នុងបន្ទប់លោកមានអាហារអ្វីដែរទេThank you.
ាញ់ណាស់លោកហប់ណាស់ទេខ្ញុំមិនឃ្លានទេបាទជាយាននៅនោះគឺល្អហើយព្រោះយើងអាចចាញ់ទៅផឹកស្រាជាមួយគ្នាបានទៀតផងពិតមែនហើយបាទជាយាននៅនោះពិតជាល្អរឿងរបស់យើងបានជួបជាយាខ្ញុំប្រកាសជាបោះស្រាយប្រាពួកគេឲ្យច្បាស់លាស់លិខិតលែងលះមួយច្បាប់នឹងទុកវាទៅអីយ៉ាអានឹងធ្វើនឹងក្នុងមកការថ្មីក៏ទទួលបានលិខិតលែងលះខ្ញុំគួរតែជាអ្នកទី1មែនទេចាំបាច់ចុះក្រដាស់មួយសន្លឹកមកបកស្រាយដែរទេពិតជាស្ញប់ស្ញែងស្ញប់ស្ញែងគេអីទៅខ្មាំងហើយរឹងរូសទៀតមើលទៅខ្ញុំស្លៀកពាក់ហឺហាប៉ុន្តែយកអ្វីក៏មិនបានដែរអាយស្គាល់នាងស្គាល់ជាយ៉ាបានរឿងដែលមានសភាពគំផុតរបស់ខ្ញុំក្នុងមួយជីវិតនេះអីយ៉ាងខ្ញុំគឺស្រឡាញ់នាងប្រាប់រឿងនេះដល់នាងក៏មិនអីជប់មង្គលការគឺជាពេលដែលត្រូវបង្ហាញពីសេចក្តីស្រឡាញ់ទៅកាន់កូនក្រមុំខ្ញុំគួរតែជាអ្នកទី1នាងយល់ថាមិនទៅតាន់ទេខ្ញុំគឺគ្រាន់តែស្រឡាញ់ប៉ុណ្ណោះខ្ញុំមិនត្រឹមតែជាយាយចំណិតល្អរបស់ខ្ញុំនោះទេអញ្ចឹងប្រាប់ឲ្យតែមនុស្សស្រីក៏ដូចគ្នាឲ្យតែសម្រេចចិត្តហើយនោះទោះបីជាគូប្រមាណក្បាលអូក៏មិនបានបានហើយបានហើយឆាប់និយាយពីរឿងតែនេះហើយយប់នេះប្រច័ណ្ឌស្អាតយ៉ាងនេះកំណត់ខ្ញុំចាញ់ទៅដល់លេងតែឡោះដល់តែអាចស្គាល់នាងនឹងជាយ៉ាវាជារឿងដែលមានសភាពមង្គលបំផុតរបស់ខ្ញុំក្នុងមួយជីវិតអីយ៉ាងខ្ញុំគឺស្រឡាញ់នាងនាងមិនបាច់ពិបាកចិត្តនោះទេខ្ញុំគ្រាន់តែស្រឡាញ់ប៉ុណ្ណោះជាបង្កលការក៏ទទួលបានលិខិតលែងលះខ្ញុំគួរតែជាអ្នកទី1ហើយមែនទេចាំអាចចុះក្រដាស់មួយសន្លឹកមកបកស្រាយដែរទេគេនឹងយល់ហើយអាសូឡាបាត់ភ្លេងនៃលោកផ្លំមិននេះសោកសៅពេកហើយផ្លំបាត់ដែររីករាយបន្តិចតែបានទេThank you.
ឲ្យលោករងចាំយូរហើយប្រងបៃលីអាចតិចលឺថាបរិយបុត្រឈិនចាំងលីគួយឈិនមកស្នាក់នៅក្នុងក្រុងណានហួយមានគុណធម៌ធ្វើអំពើល្អចេះទាំងវិជ្ជាគុណហើយនឹងអសរសាស្ត្របញ្ជាឲ្យទូលមកគុំឲ្យយើងទ្រង់ឲ្យតិចនេះចូលគាល់អតិរិទ្ធធ្វើត្បិតតមានរិទ្ធបញ្ជាតែបរិយបុត្រឈិនយ៉ាទៅទៅរៀបអបិស័យរួយមកយ៉ាងណាក៏គេមិនជាមនុស្សតាអីតើមិនសមទេមែនទេចាំមិនព្រះអង្គចង់ប្រឆាំងរាជបញ្ជាមិនហ៊ានទេតើរឿងនេះភ្លាមភ្លាមពេកតើគួរទៅសួរយោបល់ពីព្រះរាជបុត្រផ្ទាល់ដែរទេសួរប្រកាសជាត្រូវសួរហើយមិនចាំបាច់ឲ្យព្រះអង្គបារម្ភទីនេះគឺព្រះនាងច្បងគឺឲ្យទូលបង្គំយកមកថ្វាយព្រះអង្គមុនពេលចេញដំណើរបើព្រះអង្គយល់ទៅហើយទូលបង្គំមិននិយាយច្រើនទេថ្វាយបង្គំលាដឹងរៅបន្ទាន់មកកលទាំងយប់រំខានដល់ប្រតិបត្តិសម្រាប់ហើយមិនអីនោះទេលោកម្ចាស់គួរសំពេចហើយខ្ញុំនិយាយឈិនកុលសម្ព័ន្ធឈិនយ៉ាងសូមគោរពលោកម្ចាស់នេះជាតែចង្ហៀនផលិតផលពិសេសរបស់ធានឈីដែលលោកម្ចាស់ឲ្យពួកយើងរៀបចំដើម្បីអបអរដល់ពិធីអបិសេករបស់ព្រះរាជបុណ្យអរគុណមករំខានក្នុងថ្ងៃអភិសេកសូមប្រតិបត្តិអជាស្រេចផងរឿងនេះភ្លាមភ្លាមពេកទូលមកគុំទទួលការពឹងពាក់ពីរាជវង្សយើងប្រតិបត្តិទៅកាន់ធានឈីរាជវង្សក្រាបទូលគឺអធិរាជចង់ជួបនឹងប្រតិបត្តិពិភាក្សាពីរឿងកិច្ចការធំខ្ញុំនឹងអធិរាជមិនដែលស្គាល់គ្នាទេតើអាចសូមសួរមួយម៉ាត់បានទេតើលើកនេះចង់ពិភាក្សារឿងអ្វីដែរទេសូមប្រតិជាទានទោះដែលឆ្លើយមិនបានលើកនេះអធិរាជក៏មិនប្រាប់ទូលមកគុំដឹងពីគុំបំណងប្រតិបត្តិរបស់ទ្រង់គឺមិនដឹងទីគ្រាន់តែសំណូមពរឲ្យពួកយើងធ្វើដំណើរទាំងជប់ប្រើល្បឿនលឿនដែលលឿនបំផុតយើងប្រតិបត្តិចូលគាល់ព្រះអង្គតែប៉ុណ្ណោះព្រះរាជបុត្រទៅរៀបអភិសេករៀបបញ្ជាក៏បានមកដល់ប្រជាមិនស័ក្តិសមនោះទេតែរឿងនៅក្រុងអធិរាជជាប់ពាក់ព័ន្ធក្រមេចនេះសូមព្រះរាជបុត្របំពេញបំណងផងតើអាចឲ្យខ្ញុំពិចារណាបុយបានទេក្រុមពេទ្យសកជនពេលមេឃភ្លឺនឹងចេញដំណើរទៅធានឈីវិញហើយសង្ឃឹមថាដល់ពេលនោះបរិជ្ជបុត្រអាចចេញដំណើរបានយ៉ាងល្អខ្ញុំម្ចាស់ខ្លាំធំទូលថ្វាយព្រះរាជបុត្រមួយម៉ាត់ភាពរីរាយរបស់មនុស្សម្នាក់យ៉ាងណាក៏ជាភាពរីរាយដែលសាមញ្ញតែមនុស្សដូចជាព្រះរាជបុត្រនេះមិនអាចសាមញ្ញបានជាដាច់ខាតនៅនេះនិយាយធ្ងន់ធ្ងរពេកហើយសូមក្រោកឡើងមកពួកទូលមកគុំនឹងរងចាំដំណឹងល្អចុះ
រៀបការជាមួយខ្ញុំហើយក្នុងចិត្តនាងពិបាកទ្រាំណាស់មែនដែរទេព្រះអង្គបៃលីមិនបាច់ជឿដំណើរទេទៅធានឈីលើកនេះគ្រាន់តែជាភ្ញៀវបរិជ្ជបុត្រមិនអាចមានរឿងអ្វីទេសូមអញ្ជើញលោកបេសកជនជួយសួរសុខទុក្ខអតិរេកនិងប្រនាងច្បងចំនួនខ្ញុំផងសព្រេរីច្បាស់កងអាចជាប់ពួកយើងចេញដំណើរហើយទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត